សួស្តីអ្នកទាំងអស់គ្នាឥឡូវម៉ោង7:06ល្ងាចហើយហើយថ្ងៃនេះតនេអញ្ចឹងហើយក៏ដើរលំហែតិចស្រូបយកខ្យល់អាកាសហើយក៏ឆ្លៀតឱកាសហ្នឹងដើម្បីបង្ហាញអ្នកទាំងអស់គ្នាពីបរិយាកាសកន្លែងខ្ញុំបោះតង់ហ្នឹងអញ្ចឹងណាថាមានអីគេខ្លះមានថិនមានអីមានគ្រប់សពបែបយ៉ាងអីចឹងទៅអញ្ចឹងមកទៅមើលទាំងអស់គ្នា អ្នកថតដើរអត់ចាំកាមេរ៉ាទេឥឡូវមានកាមេរ៉ាrun កម្មវិធីគឹមលៀនបើដើរអត់ចាំគ្នាអញ្ចឹងមានខ្ញុំអ្នក run កម្មវិធីអ្នកទាំងអស់គ្នាមនុស្សច្រើនជាងមុនច្រើនមែនតើបើប្រៀបធៀបពីមុនដូចជាគុណចង់គុណ10គុណ20នេះហើយសួរ អានេះ real time ហ្មងណាថាចេញមកថាចេញមកអីគេមកថតវីដេអូដល់ពេលហើយផឹកអាទឹកថ្នាំមកលេងកពុបមកផឹកតាមមាត់ចេញតាមក្របមានណានេះដល់ក្រហមនឹងបោកចេញអត់ មានមិនអីទេទេបោកចេញហ៎ ដឹងអីមួយនឹងក្រហម ចាត់ទុកថាអឺឲ្យលុយគេហើយអាវហ្នឹង មិនត្រឹមត្រឹមមិនត្រឹមតែឲ្យលុយគេឲ្យឲ្យលុយគេហើយទេណានឹងប្រហែល100ឆ្នាំឯនេះមើលឡើងឡើងស្យាឡើងកាចាអស់ហើយវាអស់ អើយនិយាយថាអាអាវហ្នឹងអស់តម្លៃហើយតែខោនេះអត់អីទេណានោះហើយគេអត់មានព្រុសទេ No. បងខ្ញុំគាត់កំពុងតែដោះស្រាយបញ្ហាកូនរបស់គាត់ព្រុសគេគ្រប់គ្នាព្រុសគ្រប់កន្លែង Like the sit. Now. No. Sit. No. Sit. Đây là cái ăn ngược. Sit. Hey, sit. Sit. Đây. មកមកដើរទៅវិញពោហើយ កូនហត់ហើយកូនអូយបន្តាទេអូយមកមេអូយខូចខ្នងខ្នាញ់ឃើញអត់មកអត់កាត់ឈុកហ្មងណា កាឈូក អូយគួចខ្នង ព ខ្នាញ់ ណ៌ដូចអាផ្លែភីសហ៎ស្រឡាញ់កន្លែងនេះគ្រាន់តែមួយឯងភ្នំពាត់ជុំវិញហ្មង ភ្នំព័ទ្ធជុំវិញហើយវាអត់មាននិយាយទៅវាអត់មានអាគារខ្ពស់ខ្ពស់ធំធំអីឲ្យយើងវាថាមើលទៅវាតាក់ភ្នែកនិយាយទៅមើលទៅឃើញភ្នំមើលខាងនេះឃើញភ្នំមើលខាងនេះឃើញភ្នំមើលខាងនេះឃើញភ្នំនិយាយទៅភ្នំជុំវិញគាត់តែចិត្តហើយនឹងឆ្ងាយ សួរមើលចង់និយាយអីដែរមិញហ៎មិញចង់និយាយអីមិញ OK ម៉ាមីនិយាយត្រូវម៉ាមីនិយាយបានល្អ អឺ កាលយើងមកដបងដបងខាងនេះលីវង មិនមិនតលាគេហៅតលាស់ហ្មង មើលទៅឃើញមេឃឃើញសមុទ្រអត់ឃើញសមុទ្រឃើញមេឃឃើញភ្នំហ្មងណាតែដល់ពេលឥឡូវវិញអឺអ្នកទាំងអស់គ្នាវីដេអូហ្នឹងគឺខ្ញុំត្រូវបញ្ចូលសលេងដោយសារតែនៅពេលដែលខ្ញុំដើរទៅចិត្តណាកន្លែងអា mini band ហ្នឹងគឺវាជាប់ copyright ជាមួយនឹងចម្រៀងបរទេសអញ្ចឹងណាអ្នកទាំងអស់គ្នាដូចអ្នកទាំងអស់គ្នាឃើញក្នុងវីដេអូហ្នឹងអញ្ចឹងណាឥឡូវមានគេមកច្រើនណាស់ណាអឺហើយមួយយ៉ាងឥឡូវហ្នឹងអ្នកមកហ្នឹងគឺគាត់លក្ខណៈថាម្ដងនេះគឺគាត់មកទាំងក្រុមហ្មងឡានគាត់មានច្រើនហើយមានទាំងឡានមានទាំងគាត់ថាឡានតូចឡានធំអាឡានផ្ទះមានអាឡានវ៉ែនអីអីចឹងណាហើយគាត់ដូចថាជាក្រុមគាត់គាត់ស្គាល់គ្នាអញ្ចឹងណាចឹងហើយគាត់ផាកគាត់គាត់គាត់ចតគាត់ចតចិត្តចិត្តគ្នាហើយពេលខ្លះទៅខ្ញុំឃើញគាត់មានលក្ខណៈដូចជាការប្រជុំអីដូចព្រឹកឡើងល្ងាចឡើងអីចឹងគេដាក់កៅអីហើយគេដាក់អឺកន្លែងឲ្យអង្គុយមានកៅអីមានអីចឹងទៅនឹងខ្ញុំអត់ដឹងថាគេប្រជុំអីទេពីព្រោះអីយើងមិនមែនជាក្រុមរបស់គេគាត់ថាខ្ញុំមើលពីចង្ងាយព្រោះអីវានៅទល់មុខកន្លែងខ្ញុំអឺបោះហ៎អញ្ចឹងខ្ញុំឃើញទៅគាត់មានជាកម្មវិធីអីខ្លះខ្លះអញ្ចឹងណាប៉ុន្តែអឺរឿងមួយដែលរឿងហួសចិត្តហ្នឹងគឺលក្ខណៈថានៅពេលដែលគាត់ជុំគ្នាអីអញ្ចឹងវាចេះមានអាការដែលថាជក់នេះជក់នោះអញ្ចឹងណាហើយខ្ញុំដើរកាត់ហ្នឹងគឺខ្ញុំមានមានធំក្លិនកឆានិយាយទៅវានៅស្រុកនេះវាជារឿងធម្មតារឿងហ្នឹងប៉ុន្តែគាត់ថាយើងជក់តិចតួចអញ្ចឹងណាកុំឲ្យតែមានគេប្តឹងឬក៏មានអីចឹងទៅហើយឥឡូវហ្នឹងគឺខ្ញុំដើរជិតដល់កន្លែងគេធ្វើអាតន្ត្រីដូចជា mini band គេអញ្ចឹងណាហើយគេដាក់ភ្លើងដាក់អីស្អាតហើយគេដាក់ដាក់ភ្លើងអាពេលយើងដាក់ដូចថាពេលមានបុណ្យទានអីហ៎ហើយកន្លែងគេគេរៀបចំនិយាយទៅស្អាតគ្រាន់បើរបស់គេដែរប្រពន្ធនៅក្នុងតំបន់បែបចេះហើយមានមកឲ្យយើងស្ដាប់ free ចឹងទៅវាប៉ុណ្ណឹងគឺវាអស់ចាយហើយ ហើយម្យ៉ាងពេលដែលគាត់អឺដូចថាចាក់ជាចម្រៀងចាក់ជាអីចឹងណាពេលខ្លះទៅគាត់ចាក់ចម្រៀងពេលខ្លះទៅគាត់មានច្រៀងដូចថា live ចម្រៀងនឹងផ្ទាល់ផ្ទាល់ហ្មងហើយខ្ញុំគិតថានៅក្នុងហ្នឹងណាបើតាមថាគឺគាត់បានតែចាក់ចម្រៀងចាក់អីចឹងយើងគាត់ធ្វើអីខ្ញុំអត់ដឹងព្រោះខ្ញុំអត់ដែរចូលនៅក្នុងហ្នឹងឯងខ្ញុំគាត់ស្ដាប់ពីចងាយមើលអីចឹងណាប៉ុន្តែបើរឿងស្រារឿងអីគឺអឺត្រូវការលក់ស្រាលក់អីទោះតែមានគេថាបានបតង់អីត្រឹមត្រូវអត់អាចមកលក់អញ្ចឹងបានទេអញ្ចឹងនៅក្នុងហ្នឹងគឺអត់មានការលក់ស្រាលក់អីទេតែខ្ញុំគិតថាអាចនឹងមានជាការជួបជុំគាត់មកស្ដាប់ចម្រៀងមកលក្ខណៈជារាំឬក៏អីចឹងទៅហើយប្រហែលជាមានការជក់អីនឹងតិចតួចអីចឹងទៅហើយបើសិនជាខ្ញុំវិញខ្ញុំអត់នៅឆ្ងាយហ្មងទេហើយយើងចាក់ចម្រៀងអញ្ចឹងទៅវាលឺរបៀបថាខ្សៅខ្សៅអញ្ចឹងណាហើយនិយាយទៅគឺក្តីសុខមួយយ៉ាងដែរព្រោះពេលខ្លះទៅយើងអង្គុយញ៉ាំបាយឬក៏យើងកំពុងនៅក្រៅអីចឹង chill អីចឹងទៅយើងស្ដាប់ចម្រៀងនឹងដែរអញ្ចឹងណាតែគាត់ថាចំណុចមួយទៀតគឺនៅនេះសម្បូរចាស់ចាស់អញ្ចឹងចាស់ចាស់ខ្លះគាត់ត្រូវការសម្រាកឬក៏អីចឹងទៅពេលដែលគេចាក់ចម្រៀងរៀងរបៀបថាវាមិនមែន slow មិនអាចចម្រៀងយឺតយឺតចម្រៀងស្នេហាវាជាចម្រៀងរៀងអឺរបៀបថាចម្រៀងញាក់ចម្រៀងអីចឹងទៅគាត់យប់ទៅម៉ោង8ម៉ោង9យប់អីទៅគាត់អាចមានចាជាស្រែកជេរថាឲ្យដែរហើយអ្នកនរគ្នាឃើញខ្ញុំអញ្ចឹងងាយងើងាយងើហ្នឹងមិនមែនខ្ញុំជួយឆាជួយអីបែកស្នាបែកអីគេទេអឺតាមពិតទៅដោយសារតែដូចថាយើងនៅនេះវាមានការវាថាវាស្ងប់ស្ងាត់ណាប៉ុន្តែដល់ពេលនៅមានអាអឺក្រុមតន្ត្រីតូចអា mini band ហ្នឹងនៅកន្លែងហ្នឹងអញ្ចឹងបានន័យថានៅពេលខ្លះទៅយើងអាចអាវាថាអឺកំសាន្តអារម្មណ៍ជាមួយនឹងអាហ្នឹងខ្លះចឹងទៅភាពស្ងប់ស្ងាត់ធម្មជាតិអីអីចឹងទៅវាដូចថាវាផ្លាស់ប្ដូរបរិយាកាសជីវិតចឹងណាហើយវីដេអូខ្ញុំថ្ងៃនេះគឺចប់ត្រឹមនេះហើយហើយអរគុណអ្នកនរគ្នាដែលបានគាំទ្រហើយកុំភ្លេចជួយ like, share, comment ហើយជាពិសេសគឺកុំភ្លេច subscribe channel YouTube របស់ខ្ញុំផងអញ្ចឹងជម្រាបលាអ្នកទាំងអស់គ្នាbye bye ហើយជួបគ្នាវីដេអូក្រោយ។